បាទឥឡូវនេះយើងដោតថ្មពូលឆាង3500វ៉ាត់មួយបាទវានៅភ្លឺធម្មតាទេបន្តែវាភ្លឺអត់បាននេះវាភ្លឺអត់បានតលភ្លឺតែយើងពលីខុសត្រូវជូនអតិជនចឹងយើងដោជូនគាត់ភាសាយើងតានាថាពុយយើងព្រីបានតលភ្លឺចឹងពូនេះមាន2សេរីមាន1មានពលឺ2000 1ពលឺ3000 2000ហ្នឹងគឺពណ៌ថ្ងៃហើយនិងពណ៌ត3000ហ្នឹងគឺមានអាពណ៌ទាំងពីរហ្នឹងចម្រុះចូលគ្នាតែម្ដងខ្ញុំនេះគឺស្រួលជួសជុលជាងគេនេះមិនមែនបោះតិចជនយកមកជួសជុលទេអឺខូចទេគឺបាក់ដោជួនអតិជននៅសាការតនីរបស់យើងមកគេវាយមករបស់គេThank you.
្